ុកបេថ្ងៃនេះចាញ់មកទៅនៅហាងទៅមុខរីរមុខរងកុនគ្រឿងនេះសម្រាប់អបអរថ្ងៃទី8ខែ9អបអរការទាំងប្រទេសគេជុំអត់ទៅឯងឯនេះគេតាំងពីព្រឹកដល់ទីក្រុងផងនេះនេះតែចាំតាឆ្នាំ1973គេប្រចាំរឿងអាគីងកុងគីងកុងស្វាគីងកុងប្រយុទ្ធនឹងស្អីផ្លេចហ្នឹងប្រយុទ្ធនឹងយក្សជាសះមិនដឹងអីមិនដឹងមនុស្សជន់កគ្នាតម្រង់ជួរគ្នាតម្រង់តាមឡើយប៉ុនរឿងប្រចាំយូរយូរណាស់3ខែរឿងណាល្អ1ខែរឿងណាមិនសូវល្អ3ខែយ៉ាងតិចក៏1ខែដែរគាត់ពីដើមមកលំបាកគាត់ទៅតាមទៅមកសាច់ទៅដាក់ម្ដងយូរយូរប៉ុន្តែរឿងមួយមានគុណភាពខ្ពស់សាច់រឿងខ្លឹមសារល្អមែនគេច្រើនរឿងឥឡូវសម្បូរចែកទីខ្ពស់ប៉ុន្តែខ្លឹមសារចាស់តែពីមុនស្ទើរថ្ងៃនេះស្ទើរបាយស្ទើរឃ្លានស្ទើរមិនឃ្លានព្រោះអានតែថ្ងៃឈប់សម្រាកអាលែងដឹងម៉ោងហើយដឹងពេលញាក់ស្មានណាហៅស្មាននោះមិនដឹងថាជាម៉ោងអាព្រឹកអាថ្ងៃខ្លាំងអាបោកបោកអត់ចាំងរីងមកកាហ្វេសូគីមានកាទៀវគេថាមានដល់សល់ថ្ងៃត្រង់ហ្នឹងចិត្ត12ហើយមិនគំថាកាទៀវវាមិនឆ្ងាញ់ទេស្មានហ្នឹងពេលព្រឹកមិនឆ្ងាញ់អាហ្នឹងទីច្រើនដល់ផាំងប្រៃតែហូបតែមិនហូបកើតបើហើយកាលពីនៅក្មេងស្រួលគាត់มันเคลียนไอ้จังหายลําปังลําปาหรือไอ้สุปางเอาไปบันติ๊กตัว
ផ្លូវចាស់ហើយឈឺអត់ឃ្លានហើយបើមិនដឹងថាឃ្លានហើយអូបអីក៏អត់ចូលតាមភាពនៅមុខទៅក្នុងឆ្នាំ2024ដល់ពីដើមឡើយឆ្នាំ79 88ជាងអីប្លុកនេះជាប្លុកវៀតណាមសិនតែវៀតណាមហើយរកក្រោយរង្គន់វារុំលូទឹកស្អុយបំបាយបងអីសត្វសាច់ប្លុកវៀតណាមបុកបុកវៀតណាមឲ្យសមាសភាពមិនល្អទេបាទឥឡូវបានធូរស្រាលស្រាលពណ៌នេះដែរកាលមុនទៅ2000បងមានអីហូបបានតិចទីអស់រងគាត់ណែមានម៉ៅតាហេតប្រហែលដូងដល់ហ្នឹងហើយបើហ្នឹងតិចទីអស់ឆ្នាំ1989កាត់ឲ្យប្លន់មួយនៅមុខក្រុងកុនគ្រីរុំជួរហ្នឹងជួរណាហើយពួកជាងជាងវៀតណាមចូលមកជួចជុំកណ្ដាលសេដ្ឋកិច្ចទៅបើកទីផ្សារសេរីតិចតិចឆ្នាំ89ពួកប្លន់ប្រក្រាបបានមួយថ្ងៃមួយយប់តតែយើងពួកកងទ័ពពិសេសមានអូតូប្លង់ដេព្រឹកទល់នេះទៅអាចអំដោះបាទកាលណានៅចំនួនកុំនេះទៅបើទៅលើឡើយទៅចាប់បានបាទកា
ណី plon កណីលួចឆក់មិនមានទេពីមុនតាំងតែខ្លាំងហ្នឹងគេលើកទី1ហ្នឹងបាញ់ដល់ក្រោយមកឡើងជាងហ្នឹងទៀតបាទហ្នឹងជារឿងធម្មតាប្រទេសសេរីលោកបើលីសេរីហ្នឹងតែការជំនន់គុំនេះងាយមានកម្មការមួយមួយមួយ